បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកទស្សនានៅវីដេអូនេះបាទអញ្ចឹងសម្រាប់ថ្ងៃនេះក៏ដូចសពមួយដងដែរប៉ុន្តែថ្ងៃនេះប្រធានបទផ្សេងណាប្រធានបទផ្សេងពាក់ព័ន្ធជាមួយនឹង Isospeed ក្រឡងមកថ្មីនេះគឺបងប្អូនទាំងអស់គ្នាឬក៏ពុកម៉ែពូមីងទាំងអស់បានឃើញហើយថា Isospeed បានឈៀងចូលប្រទេសកម្ពុជារបស់យើងណាអញ្ចឹងតើ Isospeed នេះវាគឺជាអ្វី Isospeed នេះគឺជាមនុស្សធម្មតានោះទេណាមនុស្សធម្មតានោះទេវាមិនមែនជាអ្វីដែលសំខាន់ជាជាងប្រទេសរបស់យើងនោះទេវាមិនមែនសំខាន់ជាងជីវភាពរបស់យើងទេក៏ប៉ុន្តែ Isospeed នេះគឺជាបុគ្គល3ម្នាក់ដែលរស់នៅខាងក្រៅប្រទេសណាវានិយាយរួមទៅថាវាគឺជាបុគ្គលម្នាក់ដែលកំពុងតែធ្វើឲ្យប្រទេសរបស់គេមានមុខមានមាត់ពីព្រោះប្រទេសរបស់គេល្បីដោយសារ Isospeed ណាចុះឥឡូវយើងងាកមកប្រទេសរបស់យើងវិញនៅពេលដែល Isospeed ចូលមកដល់ប្រទេសកម្ពុជារបស់យើងតើប្រទេសកម្ពុជារបស់យើងទទួលបានអ្វីខ្លះមែនទេអញ្ចឹងនៅក្នុងការធ្វើដំណើររបស់ Isospeed ចូលមកក្នុងប្រទេសកម្ពុជារបស់យើងគឺមានតែប្រមាណអ្នកណាមានតែប្រមាណ100 200អ្នកអាចជាអ្នកអមមកជាមួយឬក៏អ្នកអង្គរៈដូចជាអ្នកដែលធ្វើដំណើរមកជាមួយហ្នឹងវាមានភាពតិចតួចទេវាមិនមានអ្វីច្រើនទេហើយក៏ដូចជាបងប្អូនយើងមួយចំនួនជាពិសេសនោះគឺយុវជននៅពេលដែល Isospeed ចូលមកដល់ទឹកដីសវណ្ណភូមិទឹកដីរបស់ប្រទេសកម្ពុជារបស់យើងពួកយុវជនរបស់យើងបាត់តម្លៃបាត់តម្លៃជាយុវជនជាទំពាំងនៃស្នងឫស្សីបែរទៅជាមានភាពគេថាគោមត្រងប់ងល់ដោយគេមិនដែលទាំងស្គាល់យើងផងហើយយើងស្គាល់គេមានន័យថាយើងតាមដានគេអ្វីដែលយើងគួរតែតាមដានបាយជាយើងមិនតាមដានហើយអ្វីដែលយើងគួរតាមដានទៅជាមិនតាមដានអញ្ចឹង Isospeed គឺជាបុគ្គលម្នាក់ណាដែលអាចធ្វើឲ្យយុវជនរបស់យើងអស់តម្លៃដោយសារតែទីមួយប្រទេសរបស់យើងគឺជាប្រទេសដែលក្រីក្រដែលក្រីក្រហើយទី2សេដ្ឋកិច្ចធ្លាក់ចុះនៅពេលដែល Isospeed ចូលមកដល់តើមានផលប៉ះពាល់អ្វីទី1 Isospeed ចូលមកដល់វាមានផលប៉ះពាល់ទៅដល់អ្នកដែលធ្វើអាជីវកម្មតូចតាចមិនមែនជួយបង្កើននៅប្រាក់ចំណូលឲ្យទៅដល់ប្រជាពលរដ្ឋរបស់យើងទេណាតាមពិត Isospeed ចូលមកគឺអ្នកដែលចាយវាយនៅក្នុងស្រុកគឺជាប្រជាជនខ្លួនឯងទៅចំណាយច្រើនទៅទិញរបស់ប្រែនដើម្បីទៅគប់ចិត្ត Isospeedទោះថាតើយើងទទួលបានផលចំណេញអ្វីពី Isospeed
ហើយទទួលបានមុខមាត់អវ័យខ្លះពី iSpeed iSpeed គាត់តែនិយាយថាស្រឡាញ់កម្ពុជាអូ iSpeed គាត់តែសរសើរថាប្រទេសកម្ពុជាពិតជាល្អប្រទេសអច្ឆរិយៈតើបានអីមកអត់បានអីទេសួរថា iSpeed ម្នាក់នេះតើអាចជួយឲ្យទេសចរមកលេងកម្ពុជាបានកម្រិតណាiSpeed គឺជាបុគ្គលម្នាក់ដែលគេរកតែផលប្រយោជន៍របស់គេទេគេរកផលប្រយោជន៍ឲ្យខ្លួនគេដើម្បីខ្លាយទៅជាមហាសេដ្ឋីខ្លាយជាបុគ្គល billionaire នោះទេហើយហេតុអ្វីបានជាយើងគិតថា iSpeed អាចជួយយើងឲ្យទទួលបាននៅសេដ្ឋកិច្ចល្អទទួលបាននៅភ្ញៀវទេសចរច្រើនចូលមកកំសាន្តនៅប្រទេសយើងចុះប្រទេសថៃប្រទេសវៀតណាមតើគេពឹងទៅលើបុគ្គលដែលល្បីល្បីទាំងអស់ហ្នឹងមកទេប្រទេសថៃគេពឹងទៅលើខ្លួនគេគេជាអ្នកអូសទាញគេប្រើនយោបាយនៅក្នុងការទាក់ទាញភ្ញៀវទេសចរមកពីក្រៅប្រទេសទី2គេផ្ដល់នៅភាពងាយស្រួលទៅដល់ភ្ញៀវទេសចររបស់គេដែលចង់មកទស្សនាឬក៏ចង់មកបំពេញអ្វីផ្សេងផ្សេងនៅក្នុងប្រទេសរបស់គេជាពិសេសគឺគេសម្បូរទៅដោយរមណីយដ្ឋានណាគេសម្បូរទៅដោយភាពឆ្នៃប្រឌិតមិនមែននិយាយបែបនេះមិនមែនថាខ្ញុំបង្អាប់បន្ទោសនៅប្រទេសខ្លួនឯងទេវាជាការពិតព្រោះថាប្រទេសដែលសម្បូរភ្ញៀវទេសចរភាគច្រើនប្រជាជនរបស់គេមានជីវភាពទូទៅទោះជាសេដ្ឋកិច្ចពិភពលោកធ្លាក់ចុះយ៉ាងណាក៏ដោយទី3ហើយអ្វីបានជាភ្ញៀវទេសចរចង់ទៅដំណើរកម្សាន្តនៅប្រទេសថៃនៅប្រទេសវៀតណាមនៅប្រទេសថៃនៅប្រទេសវៀតណាមតើហេតុអ្វីបានជាពួកគាត់ចង់ទៅហេតុអ្វីបានជាពួកគាត់ស្គាល់ប្រទេសទាំងអស់នោះការស្គាល់ប្រទេសទាំងអស់នោះដូចជាថៃដូចជាវៀតណាមមិនមែនគេប្រម៉ូតមិនមែនគេយកញៀវឬក៏មិនមែនគេទៅយកបុគ្គលល្បីល្បីយកមកប្រម៉ូតទេទី1គេសាងគេឈ្មោះប្រទេសទី2សន្តិសុខទី3អីស្ថានភាពនយោបាយពាក់ព័ន្ធជាមួយនឹងការដឹកនាំប្រទេសរបស់រដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីអញ្ចឹងសួរថាប្រទេសមួយមួយមានមុខមានមាត់ដោយសារនរណាប្រទេសនីមួយនីមួយមានមុខមានមាត់ដោយសារតែអ្នកដឹកនាំប្រទេសមួយមួយមានមុខមានមាត់ក៏ដោយសារតែប្រជារាស្ត្រនិងអ្នកដឹកនាំរួមសហការគ្នាបង្កើននៅគេឈ្មោះល្អចេញទៅខាងក្រៅចុះបើប្រទេសមួយមេដឹកនាំមិនបានយកចិត្តទុកដាក់ចំពោះប្រជាជនខ្លួនឯងផងឬក៏មិនបានយកចិត្តទុកដាក់ជាមួយនឹងសេដ្ឋកិច្ចនៅក្នុងស្រុករបស់ខ្លួនឯងផងតើមានពេលវេលាឯណាទៅយកចិត្តទុកដាក់ជាមួយនឹងភ្ញៀវទេសចរភ្ញៀវបរទេសដែលចូលមកដំណើរកំសាន្តនៅក្នុងប្រទេសរបស់ខ្លួនប្រទេសជាច្រើនដែលជួបបញ្ហាទាំងអស់នេះប៉ុន្តែរដ្ឋាភិបាលប៉ុន្តែរដ្ឋមន្ត្រីឬក៏នាយករដ្ឋមន្ត្រីមិនបានមើលឲ្យឃើញពីចំណុចដែលយើងគួរតែអនុវត្តឬក៏យើងគួរតែច្នៃប្រឌិតឬក៏យើងគួរតែពង្រឹងនៅចំណុចទាំងអស់នោះមួយទៀតពាក់ព័ន្ធជាមួយនឹងការស្នើសុំវីសា
អ្វីផ្សេងផ្សេងជាធម្មតាប្រទេសគេភាគច្រើននៅក្នុងស្ថានភាពសេដ្ឋកិច្ចបែបនេះប្រទេសខ្លះអាចនឹងឲ្យវីសាហ្វ្រីនៅក្នុងការមកទស្សនាឬក៏នៅក្នុងការមកទស្សនកិច្ចឬក៏មកកំសាន្តនៅក្នុងប្រទេសរបស់គេដោយសារគេគិតថាទីមួយបើសិនជាគេលើកលែងឬក៏ផ្ដល់នៅវីសាដែលមិនគិតថ្លៃក្នុងរយៈពេលប៉ុណ្ណេះប៉ុណ្ណេះមិនមែនភ្ញៀវទេសចរទាំងអស់ចូលទទួលបានវីសា free ហើយចូលទៅដល់ក្នុងប្រទេសរបស់យើងហ្នឹងមិនចាយលុយនោះទេការបង់ថ្លៃវីសាវាមិនថ្លៃទេក៏ប៉ុន្តែអ្វីដែលមិនថ្លៃនោះវាធ្វើឲ្យភ្ញៀវទេសចរទាំងអស់នោះគាត់សប្បាយចិត្តដោយសារគាត់គិតតាំងស្រួលការចូលទៅប្រទេសនីមួយៗបង់តិចតួចមានន័យថាមិនបង់ក៏មានអញ្ចឹងធ្វើឲ្យពួកគាត់សប្បាយចិត្តនៅក្នុងការចូលទៅពេលខ្លះអាការស្នើសុំវីសាបន្តិចបន្តួចហ្នឹងធ្វើឲ្យប៉ះពាល់អារម្មណ៍ភ្ញៀវទេសចរទេសចរទី2បុគ្គលិកបម្រើការងារនៅក្នុងប្រលានយន្តហោះបុគ្គលិកបម្រើការងារនៅក្នុងប្រលានយន្តហោះទាំងចេញទាំងចូលតើពួកគាត់មានឋានានុក្រមឬក៏មានក្រិតក្រមនៅក្នុងការបម្រើសេវាសាធារណៈហើយណាបម្រើសេវាសាធារណៈហើយណាពួកគាត់គឺជាបុគ្គលសេវាសាធារណៈទី2ពាក់ព័ន្ធជាមួយនឹងការធ្វើដំណើររបស់ភ្ញៀវទេសចរចូលទៅក្នុងស្រុកពេលខ្លះអាភាពចន្លោះប្រហោងដែលស្នើសុំឬក៏និយាយបិឆិតបិឈៀងសុំលិខិតសុំឯកសារពីភ្ញៀវទេសចរដែលចូលទៅក្នុងស្រុករបស់ខ្លួនក៏វាជាកត្តាមួយដែរវាគឺជាចំណុចមួយដែលភ្ញៀវទេសចរមិនពេញចិត្តនៅក្នុងការចូលទៅទស្សនកិច្ចឬក៏ទៅលេងកំសាន្តនៅក្នុងស្រុកយើងនោះទេដោយសារតែចំណុចទាំងអស់ហ្នឹងអ្វីដែលខ្ញុំសង្កេតមើលឃើញប្រទេសជាច្រើនប៉ុន្តែខ្ញុំមិនដឹងថាវាជាទូទៅតើវាជាទំនៀមទម្លាប់របស់ប្រទេសនីមួយៗខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំបានឆ្លងកាត់ដូចជាប្រទេសកូរ៉េដូចជាប្រទេសអ្វីប្រទេសផ្សេងៗទៀតតែខ្ញុំបានឆ្លងកាត់ការផ្ដល់សេវាសាធារណៈនៅក្នុងការផ្ដល់ជូនទៅដល់ភ្ញៀវទេសចរឬក៏អ្នកធ្វើដំណើរចូលទៅក្នុងស្រុករបស់គេពីច្រើនគឺសេវាកម្មរបស់គេល្អខ្ញុំទទួលស្គាល់ថាវាល្អក៏ប៉ុន្តែខ្ញុំសូមនិយាយបន្តិចទៅក្នុងសេវាកម្មរបស់ប្រទេសរបស់យើងបន្តិចនៅក្នុងផ្នែកទេសចរក៏ដោយផ្នែកឯកជនក៏ដោយគឺបើសិនជាជួបអ្នកបរទេសគឺតែងតែនិយាយបញ្ចេញបញ្ឈៀងឬក៏បើសិនជាជួបប្រជាពលរដ្ឋខ្មែររបស់ខ្លួនឯងចេញមកពីក្រៅប្រទេសតែងតែចេះតែងតែចុះសុំនេះសុំនោះសុំកាហ្វេសុំគុយទាវពេលព្រឹកណាអាកន្លែងនេះគឺជាចំណុចមិនល្អណាកន្លែងនេះគឺជាចំណុចមិនល្អទេសម្រាប់អ្នកធ្វើការសាធារណៈបែបនេះផ្ដល់សេវាឲ្យសាធារណៈបែបនេះគឺវាមិនល្អសូម្បីតែក្នុងក្រសួងក៏ដោយក៏មិនត្រូវមានចំណុចអស់នេះដែរ
để xa ấy để xa ta à chấm nó tinh tinh những hai đại thưa áo ấy, như thế cho cả nói nhiều là không sọc đại chỉ chôn chiết rồi bác luôn là đó có phụ cốt tư tổ phụ cốt miên ta tha mẹ ra mân đỏ nó quê đá phụ cốt tư tù ban à chấm nó tặng ngon chẳng bờ sân chỉ dương trong tiện tin như tê sĩ cho ở chỗ từ khăn sọc bò dương căn tài trán ở kỳ school bờ tê dương căn tài trán toàn tài dương tìm mối thử miền ca đặc nôm lõ tì vi đo sĩ và xa thiền nạ bàn cục trung trối tì bây đo thực ca chun đòi tầm lại tiếp tì buôn miền สวัสดิภาพสำหรับนิวติสจอได้จูเตอร์กำซานในขนมสตรอเบอร์ยืดตีใบตีบุ้นเราโยจะตกได้จมูกนั้นนิวติสจอทีนี้สวัสดิภาพหายถือถึงนี่รับรองนู้นจำนวนเซมเซนเทียดได้ปกควัดจูเตอร์ช่วยสำรู้ตัดดอกก้าผู้ดำนายบอกควัดผู้ดำนายกำซานบอกควัดได้ควัดจังตื้อตีหนาตีหนามุยได้ผู้กดจังตือดำเนินการสารจังบางคนหนึ่งออกนี่มันท่าประเทศกุเรมันท่าประเทศญี่ปุ่นมันท่าประเทศไทยหรือกับเวียดนามนี่ประเทศกัมพูชาบางยื่นก็สมบูรณ์มณียธานได้นะสมบูรณ์มณียธานทอมจีดได้จีจ้านได้ยื่นต้องออกนี้กูตายอาภีวัดกูตายจับดาวปุ่งริกนะปุ่งริกจะบานจราอ้นทีวีย่อมเชื่อจะทาราทาปีบาคำบุเชื่อบ่อยเยิ้มกอดมันฝังเงยกันตายได้สำหรับบันดมบันติสจ้อบันตายดมบันติสจ้อคละคือชื่อดมบันติสจ้อไอ้กิจุนเตาบานเนี่ยทมคือคนเนี่ยมีดมนายมือจำนวนกลางคือเชื่อไปย้ายระบบบกุลจังเบอร์เซนจีราทาปีบาเมียนเพียบថាគិតគូរឲ្យបានល្អិតល្អន់ខ្ញុំជឿជាក់ថារដ្ឋាភិបាលនឹងសិក្សាស្វែងយល់អំពីមិនមែនខ្ញុំនិយាយបែបនេះខ្ញុំថារដ្ឋាភិបាលមិនមានសមត្ថភាពនៅក្នុងការគ្រប់គ្រងមិនមានសមត្ថភាពនៅក្នុងការដឹកនាំនោះទេខ្ញុំចង់និយាយថាបើសិនជារដ្ឋាភិបាលចង់ឲ្យមានភាពទេសចរច្រើនរដ្ឋាភិបាលត្រូវតែចាត់វិធានការពាក់ព័ន្ធជាមួយនឹងតំបន់ទេសចរធម្មជាតិពោលតែអភិវឌ្ឍឲ្យខ្លាយទៅជាតំបន់ទេសចរស្តង់ដាណាកន្លែងណាដែលមានសក្តានុពលភាពខ្ពស់គួរតែរដ្ឋាភិបាលចាត់ផ្ដើមយកចិត្តទុកដាក់នៅក្នុងការពង្រឹងសវត្ថិភាពជាពិសេសនោះគឺត្រូវកែច្នៃវាឲ្យមានភាពទាក់ទាញទី3ត្រូវតែផ្ដល់នៅសេវាកម្មល្អជូនទៅដល់ភ្ញៀវទេសចរដើម្បីអ្វីដើម្បីឲ្យពួកគាត់ចូលមកបម្រើឬក៏ចូលមកទស្សនាឲ្យបានច្រើនអ្វីដែលខ្ញុំចង់បន្ថែមមួយទៀតគឺរដ្ឋាភិបាលធ្វើតែកសាងគេឈ្មោះរបស់ខ្លួនឲ្យល្អណាគេសារឲ្យកសាងគេឈ្មោះរបស់ខ្លួនឲ្យកាន់តែល្អប្រសើរនៅក្នុងឆាកអន្តរជាតិពីព្រោះសប្តាហ៍នេះអ្វីដែលខ្ញុំតែងតែតាមដានគុណមើលគឺរដ្ឋាភិបាលរបស់យើងពីមួយអាណត្តិទៅមួយអាណត្តិតែងតែប្រឈមជាមួយនឹងអន្តរជាតិដែលអន្តរជាតិសម្លឹងមើលមកប្រទេសរបស់យើងគឺជាប្រទេសមួយដែលកំពុងតែណាកំពុងតែមិនមានសុវត្ថិភាពចំពោះប្រជាពលរដ្ឋរបស់គេដែលចូលមក
ទស្សនកិច្ចឬក៏ចូលមកទេសចរនៅក្នុងស្រុករបស់យើងកត្តាទាំងអស់នេះហើយដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះដោយសារតែកត្តានយោបាយកត្តាមួយទៀតគឺជាកត្តានៃការដឹកនាំប្រទេសរបស់យើងអញ្ចឹងខ្ញុំនិយាយបែបនេះមិនមែនខ្ញុំបន្ទោសបង្អាក់ទៅលើរដ្ឋាភិបាលទេក៏ប៉ុន្តែខ្ញុំចង់ឲ្យរដ្ឋាភិបាលស្វែងយល់សារជាថ្មីចំពោះទស្សនៈរបស់បរទេសមិនថាប្រទេសកូរ៉េជប៉ុនថៃអាមេរិកឬអឺរ៉ុបផ្សេងៗទេគេមើលអ្វីដែលគេមើលខ្លាំងជាងគេគឺនយោបាយនៅពេលដែលនយោបាយរបស់យើងមានភាពល្អប្រសើរនយោបាយរបស់យើងមានស្ថិរភាពនយោបាយរបស់យើងមានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់ប្រទេសដែលគេកាន់លទ្ធិប្រជាធិបតេយ្យគេនឹងគិតថាជាប្រទេសដែលមានសន្តិសុខល្អមិនមានបញ្ហាទៅដល់ប្រជាពលរដ្ឋរបស់គេនោះប្រជាពលរដ្ឋរបស់គេនឹងមានគេថាទំនុកចិត្តនៅក្នុងការមកទស្សនាប្រទេសរបស់យើងដូចជាវៀតណាមថៃប្រទេសផ្សេងៗជាច្រើនដូចហ្វីលីពីនគេគឺដោយសារអីដោយសារពួកគេមានគេថាទោះជាប្រទេសរបស់គេមានបញ្ហានយោបាយខ្លាំងក៏បន្តិចមែនក៏ប៉ុន្តែពួកគេគឺសន្តិសុខរបស់ពួកគេគឺល្អហើយដោយប្រទេសវៀតណាមពីមួយឆ្នាំទៅមួយឆ្នាំភ្ញៀវទេសចរមិនតិចជាង1,000,000,000អ្នកនេះណានៅក្នុងការចូលទៅទស្សនានៅក្នុងប្រទេសវៀតណាមពិសេសប្រទេសកូរ៉េគឺទៅច្រើនមែនទេនៅក្នុងប្រទេសវៀតណាមឬក៏ថៃហើយសម្រាប់កម្ពុជារបស់យើងទទួលបានតិចតួចទេណាតិចតួចទេបើសិនជាគេទទួលបាន50-60%យើងទទួលបានត្រឹមតែ5%ទេសម្រាប់ភ្ញៀវទេសចរពីប្រទេសកូរ៉េពីប្រទេសអ្វីផ្សេងៗហ្នឹងគឺអាចទទួលបានតែប៉ុណ្្នឹងប៉ុន្តែអ្វីដែលខ្ញុំតាមដានមើលជាពិសេសគឺសម្រាប់ថការតកែមួយចំនួនធំដែលគាត់ធ្វើការនៅក្នុងប្រទេសកូរ៉េរដូវវិស្សមកាលរបស់គាត់គឺគាត់តែងតែទៅលេងនៅវៀតណាមទៅលេងនៅថៃកម្ពុជារបស់យើងគឺទៅភាគតិចសួរចុះសួរឡើងថាហេតុអ្វីបានជាមិនទៅលេងកម្ពុជារបស់យើងប្រធានកម្ពុជាក៏អាចដែរស្គាល់មិនដឹងថាកម្ពុជាហ្នឹងមានអ្វីដែរល្អយើងណែនាំប្រាប់គាត់ហើយគាត់ថាមានអញ្ចឹងទៀតបាទអញ្ចឹងហើយវីដេអូនេះខ្ញុំក៏សូមស្លេសតាមតែប៉ុណ្នេះហើយវីដេអូក្រោយខ្ញុំនឹងលើកយកបន្តពាក់ព័ន្ធនឹង iSoSpeed បាទអញ្ចឹងយុវជនទាំងអស់គ្នាគួរតែឲ្យតម្លៃទៅលើខ្លួនឯងឲ្យបានច្រើនជាជាងឲ្យតម្លៃទៅលើបុគ្គលដែលល្បីឈ្មោះនៅខាងក្រៅប្រទេសពីព្រោះថាពួកគាត់អាចបានផ្ដល់អ្វីឲ្យបងប្អូនទេបងប្អូនតែងតែយកចិត្តទុកដាក់ជាមួយពួកគេមិនដែលខ្វល់អំពីបងប្អូនទេណាកុំឲ្យតម្លៃយុវជនរបស់យើងកុំឲ្យតម្លៃនៃទំពាំងស្នងឫស្សីរបស់យើងណាធ្លាក់ចុះទៅទាបពេកយើងត្រូវងើបឈរឡើងយើងត្រូវតែពង្រឹងខ្លួនឯងឲ្យល្បីដូចពួកវាអញ្ចឹងយើងកុំឲ្យតម្លៃគេខ្ពស់ពេកនៅពេលដែលយើងឲ្យតម្លៃគេខ្ពស់យើងគឺជាអ្នកបាត់បង់នៅតម្លៃខ្លួនឯងបាទចំណុចនេះគឺសូមបំពេញតាមតែប៉ុណ្្នឹងឯងហើយខ្ញុំក៏សូមជម្រាបលាបងប្អូនទាំងអស់គ្នាដោយសារតែវីដេអូនេះវិញហើយអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបន្តទៀតពាក់ព័ន្ធជាង iSoSpeed បាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំហើយ complete ចុច follow
ឬក៏ចុច Subscribe លើ Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីបន្តទៀតបាទជាចុងក្រោយសូមថ្លែងអរគុណសូមអរគុណសូមជម្រាបលា